ឲ្យចំណៃត្រីបាទអូឃើញតែចេះល្អវិញទឹកស្អាតណែនផ្លុំហើយជម្រៅមិនបានព្រោះមកដៃអិចព្រមជើដែរចឹងហើយគាត់បានទឹកទៀតនោះចោឲ្យស៊ីចោមកកធនមកនេះស៊ីអស់អស់ចោពីណាមកនោះចោនៅនោះខ្ញុំចាំចោដែរបាទចောက်ខ្លាយចောက်ខ្លាយហ្នឹងមែនអានេះនោះហ៎បាទបាទហ្វាសឡានោះហ៎នេះដួលចង់តន់បាទអញ្ចឹងមានជាមុខបមួយដែលនៅផ្ទះយើងមើលទៅនៅស្រុកនេះក៏អត់មានទេចំណាក់ស្រុកគេក៏អាចដាំដំណាំដាំអីខ្លះហើយក៏មានការចិញ្ចឹមត្រីជាលក្ខណៈគ្រួសារអញ្ចឹងទំហំស្រះនេះគឺ10គុណ12បាទហើយក៏មានចំមន់នេះបាទនេះគាត់គឺជាអតិជនយកចំណៃក៏ដូចជាឆ្នាំសัตว์បាទលោកជីបានិងលោកពូថាវីគាត់ញាស់គុណមន់លោកបានច្រើនណាស់នេះមន់សាច់រលមេបាទនេះខ្ញុំនឹងថតជូនបាទឥឡូវខ្ញុំបង្ហាញពីត្រីទីសិនដើម្បីមកចាប់អារម្មណ៍ត្រីអញ្ចឹងត្រីក៏វាមានជំងឺត្រីក៏វាត្រូវការអុកស៊ីហ្សែនមួយដែលសមស្របជាការចិញ្ចឹមត្រីសំខាន់បំផុតគឺប៉េហាឲ្យបងប្អូនបើប៉េហាវាល្អគឺការដកដង្ហើមវាមានអុកស៊ីហ្សែនគ្រប់គ្រាន់វាមានងាយស្រួលក្នុងការដកដង្ហើមអញ្ចឹងការលូតលាស់បានល្អបាទហើយនេះគឺទឹកដែលពណ៌ឯងកម្ដៅគឺបៃតងចេះគឺវាមានឡុងតុងច្រើនគឺមានសារធាតុចិញ្ចឹមច្រើនបាទ